ក្នុងវីដេអូមួយនេះខ្ញុំប្រកាសអត្តសភាពនៃឃើញបធောព្រះសមាសំពុតព្រះអង្គទรงត្រាស់សម្ដែងប្ររពជាមួយនឹងពធិរៈមួយអង្គអឺដែលតាកតងជាមួយនឹងដំណើរជីវិតរូបរាងកាយរបស់យើងទាំងអស់គ្នាតាមពិតរូបរាងកាយរបស់យើងទាំងអស់គ្នានេះវាក្នុងធម៌ពុទ្ធព្រះអង្គទรงត្រាស់សម្ដែងថារូបនឹងគឺជាធាតមិនដឹង ធាតុមិនដឹងនៅពេលដែលវិញ្ញាណហ្នឹងវាបាត់បងចេញពីរូបរាងកាយយើងអាចនិយាយបានថាមនុស្សស្លាប់ណាញាតិយំចឹងបានធនហ្នឹងយើងកុំឲ្យនៃថាសេចក្តីស្លាប់ហ្នឹងពេលដែលយើងស្ដាប់ទៅវានាំឲ្យអពមង្គលក្នុងជីវិតរបស់យើងឬក៏ជាពាក្យដែលនាំចងរៃនាំឲ្យ យើងនឹងឯងស្លាប់ទៅតាមអវ័យដែលយើងនិយាយតាមពុទ្ធពរអង្គទ្រង់លើកទឹកចិត្តឲ្យយើងពិចារណានៅសេចក្តីស្លាប់នឹងឲ្យបានរឿយរឿយទៅទៀតថាមូលហេតុអីបានពុទ្ធពរអង្គឲ្យសัตว์លោកនឹងឯងពិចារណាសេចក្តីស្លាប់គឺដើម្បីកុំឲ្យនៅពេលដែលចិត្តស្លាប់នឹងឯងមានការតក់ស្លុតជាមួយនឹងមរណភ័យ បងឲ្យពិចារណានៅមរណានុសតិរឿយៗពិចារណាថាសេចក្តីស្លាប់នឹងវាកົງតែមាននេះសម្រាប់អាត្មាអញម្នាក់ម្នាក់គ្រប់គ្នាហ្នឹងអញ្ចឹងបទធដែលយើងត្រូវពិចារណាតែពុទ្ធព្រះអង្គទ្រង់ត្រាស់សំដែងនៅប្រ껫ថាតេតោមនឹងពាក្យថាអច្ចិរੰវតយ៉ាងកាយោ បតវងអធិសេសតិឈុតធោអបេតវិញ្ញាណោนิរដ្ឋังវកលង្ករังផងទ្រង់ត្រាស់សំដែងថាកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយដែលគេបោះបង់ចោលឲ្យដេកនៅលើផែនដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានរੂករាងកាយនៅពេលដែលស្លាប់ទៅគេមិនដែលຕົកឲ្យនៅ ពេកលើផ្ទៀងនឹងទេមែនទេញាតិយោមណា